นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัทโธรัตนติยัสสะวันติมิตูลพระบังคมខ្ញុំព្រះករុណាព្រះអង្គចាស់សូមលោកកំបងព្រងអញ្ជលីលោកហាត់ទាំងពីរនមស្ការក្រាបថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះធរានុធិរៈគ្រប់ព្រះឋានានុក្រមទាំងអស់មឿនលើសូមចម្រើនពរទៅដល់សម្តេចទ្រង់លោកអ្នកអង្គាលោកជំទាវពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសជាពិសេសថ្វាយបង្គំព្រះមហាផនតក្តីព្រះអង្គជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីរបស់យើងជាប្រកក្តីរឿយៗតែងតែផ្ដល់នៅព្រះកិត្តិយសសម្រាប់កម្មវិធីនមស្ការព្រះមហាថ្វាយគុំទៀតកណាអបគុណហើយនឹងមានវត្តមានរបស់អេដាមសានសុផោះប្រធាននយោបាយឋានស្រាវជ្រាវផ្សព្វផ្សាយពុទ្ធសាសនាផ្សព្វផ្សាយនឹងសង្គមអេដាមក៏បានអញ្ជើញមកជាកិត្តិយសនៅក្នុងកម្មវិធីរបស់យើងនៅនីវេលាព្រឹកនេះផងដែរចម្រើនពរបងអេដាមសាសជាថ្មីបាទសូមអរគុណបងបងមួយរយៈកាលកន្លងទៅនេះសុខទុក្ខសុខភាពអីអាកាសធាតុចឹងដែរបងដូចជាប្រែប្រួលអាកាសធាតុដូចជារៀងក្តៅខ្លាំងខ្លាំងបងអេដាមប្រហែលថ្ងៃនេះរៀងក្តៅត្រជាក់ដែរតែមិនអីទេអាចដំណើរការទៅបានធម្មតាច្រើនពរបងអេដាមនឹងចម្រើនពរសាជាថ្មីដល់ពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសប៉ុណ្ណាដែលកំពុងតាមដានទស្សនាក៏ដូចជាព្រះសន្តាប់និងស្ដាប់នៅកម្មវិធីរបស់យើងបានវិលត្រឡប់សាជាថ្មីទៅតាមពេលវេលានិងម៉ោងកំណត់ដដែលញាតិញោមរៀងរាល់ពុទ្ធបរិស័ទម៉ោង 5:30 នាទីទៅទល់នឹងម៉ោង6រៀងរាល់វេលាព្រឹកឥឡូវនេះនាទីខ្លឹមសារប្រធាននឹងសង្គមរបស់យើងមិនឃ្លាតចាកនៅប្រធានបទរបស់យើងដែលបានសម្ដែងនៅសេចក្តីសុខ9ប្រការញាតិញោមគឺតភិក្ខុរហូតញាតិញោមណាពីព្រោះថាសុខទី1ដូចជាសុខព្រោះការមិនបៀតបៀនអ្នកដទៃសុខប្រការទី2សុខព្រោះសន្សំសេចក្តីសុខប្រការទី3សុខព្រោះការព្រមព្រៀងប្រការ4សុខព្រោះមានបញ្ញាយល់ដឹងការពិតប្រការ5សុខព្រោះការមិនក្រោតខឹងប្រការ6សុខព្រោះការមិនប្រកាន់ប្រការ7សុខការសុខព្រោះការឲ្យអភ័យប្រការ8សុខព្រោះការមិនយកទុកមកដាក់ខ្លួននិងប្រការទី9ចុងក្រោយនោះសុខព្រោះការបានឈ្នះខ្លួនឯងឥឡូវនេះយើងលើកបន្តចូលពីចំណុចចុងក្រោយញាតិញោមគឺប្រការទី8និងទី9ដែលកម្មវិធីលើកឡើងពីសេចក្តីសុខថ្ងៃនេះគឺតចប់ញាតិញោមណាតចប់សម្រាប់សេចក្តីសុខ9យ៉ាងគឺចូលមកដល់ទី8ទី9ទី8គឺសេចក្តីសុខកើតចេញពីការមិនយកទុកមកដាក់ខ្លួនហ្នឹងហើយក៏ដូចជាទី9នោះសុខព្រោះការបានឈ្នះលើខ្លួនឯងញាតិញោមហេតុអ្វីទៅណោះការដែលយើងឈ្នះខ្លួនឯងតើយើងឈ្នះយ៉ាងណាទៅខ្លួនឯងពីព្រោះបើនិយាយពីរឿងឈ្នះខ្ញុំកណ្ដាអាត្មាឬក៏ញាតិញោមដោយច្រើនតែតែដឹងថាឈ្នះដូចជាកីឡាករបាល់ទាត់គេទាត់បាល់ដូចជា SEA Game ឬក៏ទាត់បាល់រវាងហៅថា World Cup ពិភពលោកជាតិអន្តរជាតិគេប្រកួតគ្នាគេដឹងថាក្រុមនេះក្រុមនោះឬក៏ប្រទេសនេះប្រទេសនោះឈ្នះឬក៏កីឡាករបាល់ទាត់បាល់ទះកីឡាករប្រដាល់ឬក៏ចម្រៀងប្រកួតចម្រៀងអីជាដើមជាតិខ្មែរយើងអីជាដើមឥឡូវនេះសម័យថ្មីនេះដូចជាការដឹកនាំរបស់ផលិតកម្មហងមាសតែស្មីហងមាសនោះគេបានបង្កើត The Voice of Cambodia ជាដើមមានការប្រឡងប្រជែងតារាចម្រៀងស្រីប្រុសនឹងឯងគេជ្រើសរើសរោគអ្នកចម្រៀងដែលមានសម្លេងទឹកដមពីរោះជាងគេជាដើមចឹងទៅអ្នកណាដែលមានទឹកដមពីរោះនឹងអាចជាប់នៅក្នុងកម្មវិធី The Voice of Cambodia ជាដើមនឹងគឺការឈ្នះដែលញាតិញោមបានដឹងចុះឈ្នះខ្លួនឯងតើឈ្នះយ៉ាងណាទៅណោះបើយើងឈ្នះដូចជាការប្រកួតសិល្បៈល្បែងល្បាំកីឡាយើងដឹងថាអូមានគូប្រកួតយើងយ៉ាងនេះយ៉ាងនោះហើយយើងខ្លួនយើងតែម្នាក់យើងតើយើងមានគូប្រកួតជាមួយអ្នកណាបងអេដាមហ្នឹងហើយហើយមួយវិញទៀតហ្នឹងដូចជាការមិនយកទុកមានន័យថាការមិនយកទុកដាក់ខ្លួនតើការមិនយកទុកដាក់ខ្លួនហ្នឹងមិនយកយ៉ាងម៉េចបើយើងដឹងយ៉ាងច្រើនមនុស្សយើងចង់បានសុខអេដាមបើព្រះមហាព្រះមហាក៏ចង់បានសុខប៉ិតអត់ក្រាទៀតដែលខំចិញ្ចាចផ្ទះមកបួសរស់នៅក្រោមម្លប់
พระพุทธศาสนาก็รบประเดบัดติดตามสมกูได้ทุกโกบุญน้องปัฒนาแต่มุ้ยคือจะนึกสิ่งใดตกนั่นไงให้บองแอดดำจะดำก็ปัฒนาจองบานสิ่งใดศพมนุษย์ครุบเคลื่อนนาเกจองบานตีสิ่งใดตกคือตรึกการนะจองบานนะแต่ในสิ่งใดศพปัญตาตันตมจิมวยนังกาปัฒนาการจองบานปัญนี้มันต้องกรุบกรันตีบองแอดดำลูตราแต่ยืนเบียนนึกการปฏิบัติหรือก็การประพฤติตามระยะพลกายวิจารจิตโดยจิตยึดโยมปวดบ่อสัตย์เยื้องบานตอเตียนสัลพีบดีจำนายไอประสังปปิจิตเดบุพศาสนานี้สัลสมาธิปัญญาจีดามกระนำจ่าตูพระบงกุมขยมประกาศนาธรรมเพียบครรภ์แต่ปรบขังดามคลักคลักในตมปูในการวิธีจีการบรรตอตเตียนนี้รอตเนียนิมนกระนำจ่าพระมหาพรประกาศใดนะพระมหาโจรวมอย่างโดยบันไดตะเลอประเทศบอระบอยืงได้ประปุตปองสมัยท้ามันเอายืงนั่งโยตกหมดดักครัวนี่กระนั้นจ้ะตาหัดไอ้เต้นเนาะบางทีมันเอายืงโยตกหมดดักครัวบางการนายยืงมันบางโยตกหมดดักครัวเมื่อนายยืงบางไอ้สก๊ะให้มวยวิ่งเทียดสก๊ปรุกาได้ยืงบางชนะครัวไอ้เป็นมหาสมรตเนนิมนเตียนสมอนุโมตันีสาธุสาธุสาธุជាបឋមខ្ញុំប្រកាសនាមមកសូមគោរពមកការចំពោះព្រះប្រជុំ៣នៃបត្រៃរដ្ឋដោយសេចក្តីគិរិយាជ្រះថ្លាដល់គង់ខ្ពស់ឧត្តមឧត្តមប្រសើរស្មើដោយជីវិតសូមមកការក្រោតថ្វាយបង្គំចំពោះសម្តេចព្រះធរណុធរៈគ្រប់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសជាពិសេសសូមមកការក្រោតថ្វាយបង្គំចំពោះព្រះអង្គប្រធានកម្មវិធីខ្ញុំចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទសាធិសប្បុរសប្រុសស្រីជាពិសេសចម្រើនពរចំពោះអាដាមដែលមានវត្តមាននៃវេលាកាសគ្រានេះថ្ងៃនេះគឺយើងសិក្សាបញ្ចប់នៅគោលធម៌ដែលអង្គពិធីបានលើកឡើងដែលញាតិញោមបានសិក្សាច្រើនសប្តាហ៍មកហើយពាក់ព័ន្ធជាមួយនឹងហេតុនាំឲ្យកើតនៅសេចក្តីសុខណាមាន9យ៉ាងណាតាំងពីទី1រហូតមកដល់ពេលនេះគឺដល់ទី7អាទី8និងទី9កណ្ដាលចាណាមានន័យថាការមិនយកទុកដាក់ខ្លួនជាហេតុនាំឲ្យបានសេចក្តីសុខការឈ្នះខ្លួនឯងក៏ជាហេតុនាំមកនៅសេចក្តីសុខកណ្ដាលដោយម្ដេចទៅដែលហៅថាការយកសក្តិទុកយកមកដាក់ខ្លួនក្នុងបរមត្ថធម៌គឺសំដៅដល់ណាសត្វលោកទាំងអស់សន្សំធម៌ដែលជាហេតុនាំឲ្យកើតទុកណាមកពីមិនតាន់ឃើញផ្លូវនាំឲ្យរួចផុតចាកទុកនិយាយមួយម៉ាត់ដូចខ្លីការអោបក្រសោបការប្រមូលទុកនៅលៀបទាំងឡាយណាការត្រេងអរជាប់ជំពាក់តណ្ហាគឺសក្តិប្រាថ្នានោះហើយជាហេតុនាំឲ្យបាននៅសក្តិទុកនេះជាហេតុនាំឲ្យជួបទុកគឺការប្រមូលផ្សំរួមប្រសពណាជួបរឿងសោមនោះតោមនោះយកមកដាក់ក្នុងខ្លួនថ្នាំងថ្នាក់បតិខៈណានិយាយមួយម៉ាត់ឲ្យខ្លីគឺបុគ្គលដែលសន្សំធរនាំឲ្យកើតហេតុជាទុកហ្នឹងគឺបច្ចុប្បន្ននេះវិញគឺបុគ្គលទាំងឡាយណាដែលចូលចិត្តបតិខៈជាមួយនឹងអ្នកដតីណាតោមនោះជាមួយនឹងអ្នកដតីច្រើនណាមួយទៀតគឺតណ្ហាសក្តិប្រាថ្នាចង់បានមិនចេះគ្រប់ណាបានហើយនៅតែប្រាថ្នាបានហើយនៅតែប្រាថ្នាបានហើយនៅតែប្រាថ្នានោះហើយជាហេតុនាំឲ្យកើតទុកហេតុអីបានថាក្រន់តែថាប្រាថ្នាចង់បានសោះនាំជាហេតុនាំឲ្យកើតទុកឧទាហរណ៍តែញាតិញោមចង់បានកវលមកតលឹងឬកវលមកចំហៀងឬអញ្ជៀនមួយបើសិនបើយើងប្រាថ្នាចង់បានរបស់នោះបើបានដូចសក្តិប្រាថ្នាសบายចិត្តក្នុងមួយខណៈពេលដែលបានប៉ណ្ណេះយើងត្រូវកើតទុកក្នុងការថែរសាក្នុងការគ្រប់គ្រងក្នុងការទុកដាក់នេះនាំឲ្យកើតទុកមួយបាត់បានហើយនាំឲ្យកើតទុកជួនកាលចង់បានហើយវាមិនបានក៏ជាហេតុនាំឲ្យកើតទុកណាជាហេតុនាំឲ្យកើតទុកឬបានមកហើយវាបាត់បង់តិចវិញក៏ជាហេតុនាំឲ្យកើតទុកនិយាយមួយម៉ាត់ដូចខ្លីគឺកាលណាយើងមានតណ្ហាគឺសក្តិប្រាថ្នាមិនចេះចប់នោះហើយជាហេតុនាំឲ្យកើតនៅសក្តិទុកការបដិខៈតោមនោះជាមួយនឹងអ្នកដតីច្រើនថ្នាំងថ្នាក់ជាមួយនឹងអ្នកដតីច្រើនដើរទៅទើសដើរទៅតោះជាមួយនឹងអ្នកដតីច្រើនក៏ជាហេតុនាំឲ្យយើងបាននៅសេចក្តីទុកណាវាតលតែយើងចេះព្រមទទួលព្រមយកនៅអ្វីដែលវាកើតដូចខ្ញុំប្រកាសនាមធម្មភាពធ្លាប់បញ្ជាក់ខាងដើមព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថារឿងដែលយើងជួបប្រសពរឿងល្អក៏ដោយមិនល្អក៏ដោយណាសំឡេងពីរោះក៏ដោយមិនពីរោះក៏ដោយដាតភ្លុកដឹងរសឆ្ងាញ់ក៏ដោយមិនឆ្ងាញ់ក៏ដោយគ្រាន់តែជាឆ្ងាញ់ឬមិនឆ្ងាញ់សំឡេងគ្រាន់តែពីរោះមិនពីរោះណារឿងល្អគ្រាន់តែល្អមិនល្អគ្រាន់តែមិនល្អវាមិនមែនជាសัตว์ជាបុគ្គលជាតួជាខ្លួនជាយើងជាគេដែលយើងត្រូវប្រកាន់មាំដែលយើងត្រូវប្រកាន់មាំកាលណាយើងមានឧបេខាចិត្តជាកណ្ដាលដូច្នេះសក់កើតតែបើយើងតោមមនោះបដិខៈថ្នាំងថ្នាក់ជាមួយនឹងរឿងដែលយើងជួបប្រសពទុកណាទុកបោកនឹងទុកកើនសេចក្តីទុកអតិទុកណាខឹងបោកនឹងខឹងអតិខឹងស្រឡាញ់បោកនឹងស្រឡាញ់អតិស្រឡាញ់ណាស្អប់បោកនឹងស្អប់អតិស្អប់មានន័យថាយ៉ាងម៉េច
2 + 2 ឡើង 4 4 + 4 ឡើង 8 8 + 8 ឡើង 16 16 + 16 ឡើង 32 32 + 32 ឡើង 64 64 + 64 128 128 + 128 ស្មើនឹង 100 ណា5ជាងចឹងចាស់ទីហ្នឹងណាកាលណាយើងខឹងរូបប្រសពជាមួយនឹងខឹងកាន់តែខឹងខ្លាំងឡើងអតិខឹងហ្នឹងមានតែទ្វេណាវាអត់មានថយចុះអញ្ចឹងកាលណាយកទុកបោកនឹងទុកណាវាធ្វើឲ្យទុកហ្នឹងកាន់តែកើនឡើងណាដូច្នេះយើងប្រឹងស្រាយដូចខ្ញុំប្រកាសណាត់ថ្មបច្ចៈខាងដើមអញ្ចឹងបើសិនជាញាតិញោមចង់បានសេចក្តីសុខសន្សំធន់នាំឲ្យកើតសុខសុខបោកសុខនាំឲ្យកើតសេចក្តីសុខកាន់តែទ្វេឡើងហើយបើយើងចង់ឲ្យបាននៅសេចក្តីសុខគឺយើងសន្សំធន់នាំឲ្យកើតទុកចង់ឲ្យមានសុភមង្គលគ្រួសារតែយើងអត់មានអធិស្ស្រ័យចង់មានតែយើងអត់ប្រឹងរកណាអាហ្នឹងវាមិនមានចង់សុខយើងអត់សន្សំធន់នាំឲ្យកើតសុខអាហ្នឹងមិនសុខណាចង់មានញាតច្រើនយើងមិនមានអធិស្ស្រ័យមិនមានតំណែងតំណងល្អជាមួយអ្នកដតីមិនមានសក្តីគោរពឲ្យតម្លៃអ្នកដតីមិននឹងមានញាតច្រើនវាតលឲ្យយើងចង់ហើយយើងបដិបត្តិខ្លួនឲ្យល្អផងចង់បានសក្តីសុខវាតលឲ្យសន្សំធន់នាំឲ្យកើតសុខណាពាក្យខ្មែរលោកពោលថាកុំយករកមកលុបកណ្ដាលវាលក្តៅយកទឹកស្រោចស្មៅរកផលដំណាំក្របល្អមិនសាពូជល្អអត់ដាំអត់ជឿផលកម្មឲ្យរងចាំតែព្រះជួយជួយមិនកើតណាកុំរកមកលុបកណ្ដាលវាលក្តៅបើយើងចង់សុកចង់តិចបើតលរមកលុបចង់តិចបើតលរមកលុបហើយអាតិចនេះមាន2តិចផ្លូវកាយនិងតិចផ្លូវក្នុងនោះណាអាកាយនេះក្តៅអាចទៅងូតទឹកតិចបានណាក្តៅអាចទៅដាក់ទាំងហាលដាក់ម៉ាស៊ីនតិចបានខ្ញុំប្រកាសណាធ្លាប់បញ្ជាក់ហើយបានក្តៅចេញពីក្នុងនេះគ្មានម៉ាស៊ីនជាក់ណាដាក់មកតិចកើតទេអាដាមអញ្ចឹងតលយើងចេះហាត់ពុតលុតដំអប់រំខ្លួនបានល្អអាភ្លើងមានផ្សែងមានល្ងើកនេះវាក្តៅល្មមទេវាមិនអាចដុតលោហៈធាតុមួយអាលោហៈធាតុខ្លះឲ្យកប៉ិតណាឲ្យបែកឲ្យបាក់បានទេតែបើភ្លើងអត់មានផ្សែងនេះតែខឹងតើងឲ្យខ្វិចខ្ទីអស់អញ្ចឹងបានយើងត្រូវហាត់ពុតលុតដំអប់រំខ្លួនយើងឲ្យបានល្អអាហ្នឹងបានសេចក្តីសុខណាកាយនឹងនាំឲ្យកើតសុខវិជ័យនឹងនាំឲ្យកើតសុខចិត្តនឹងនាំឲ្យកើតសុខកាយសច្ចរិតវិជ័យសច្ចរិតមនោសច្ចរិតទាំង3នេះហើយជាទីតាំងនាំឲ្យយើងបាននៅសេចក្តីសុខណាបាននៅសេចក្តីសុខណាកុំរកមលុបកណ្ដាលវាលក្តៅយកទឹកស្រោចស្មៅរកផលដំណាំហើយយើងចង់បានផលវាតលឲ្យយើងដាក់ណាចង់បានដូងវាតលឲ្យដាក់ពូជដូងចង់បានស្វាយវាតលឲ្យដាក់ពូជស្វាយឬបើយើងចង់បានផ្លែផ្កាយើងទៅដាំស្មៅមិនចេញផ្លែផ្កាណាណាកុំរកមលុបកណ្ដាលវាក្តៅយកទឹកស្រោចស្មៅរកផលដំណាំក្របល្អមិនសាពូជល្អអត់ដាំអត់ជឿផលកម្មឲ្យចាំតែព្រះជួយអ្នកខ្លះអញ្ចឹងបន់កុសលមិនធ្វើខ្លួនឯងមិនបដិបត្តិខ្លួនឲ្យបានល្អហើយគិតតែបន់ស្រន់បួងសួងព្រះឯណានឹងជួយយើងកើតពេលខ្លះយើងជឿជំនឿអត់ហេតុផលច្រើនសត្វលោកខ្លះហ៊ានប្រព្រឹត្តធ្វើនៅអំពើអាក្រក់បាបបញ្ចវរៈផ្សេងផ្សេងកាប់សម្លាប់ស្ពីក្របបែកខ្លួនឯងមួយដើម្បីសម្លាប់អ្នកដតីឲ្យបានច្រើនពីព្រោះមានជំនឿជឿជាក់ថាមានព្រះចាំទទួលនៅឋានលើអីចឹងជាដើមសត្វតែជាជំនឿដែលមិនមានហេតុផលតែយើងគប្បីគិតពិចារណាបងគិតពិចារណាមិនឲ្យមែនតើសេចក្តីសុខនឹងវាកើតមកពីខ្លួនយើងអត់មានបកគលណាចាំទទួលទុកជំនួសយើងបានទេណាអានឹងយើងនិយាយដូចខ្លីហើយពាក្យខ្មែរមួយទៀតក៏ពោលដែរឈើត្រាំទឹកវាឆាប់ពុកមនុស្សកើតទុកវាអាចនាំឲ្យអាយុខ្លីណាអញ្ចឹងយើងចង់បានសេចក្តីសុខចង់បានអាយុវែងក៏ត្រូវណាធ្វើខ្លួនយើងឲ្យសប្បាយព្រះអង្គសម្ដែងធននាំអាយុវែងសប្បាយការីសប្បាយយេមតាំងជានិតិបរិណតពុជិកាលចារីព្រមចារីជាដើមធ្វើខ្លួនយើងឲ្យសប្បាយច្រើនកើនអាយុសប្បាយហើយស្គាល់ប្រមាណក្នុងការសប្បាយបរិភោគចំណីដែលសមគូស្គាល់កាលស្គាល់វេលាប្រព្រឹត្តព្រមចារិយៈធរឬមួយក៏វ័យវុធធោគោរពបុគ្គលដែលមានវ័យចាស់ជាងខ្លួនក៏យอมឲ្យចម្រើនអាយុណាគុណវុធធោគោរពបុគ្គលដែលមានគុណធម៌ក៏នាំឲ្យចម្រើនអាយុសីលវុធធោគោរពអ្នកមានសីលធម៌ក៏នាំឲ្យចម្រើនអាយុណាធរទាំងអស់នេះហើយជាហេតុនាំឲ្យយើងបានអាយុវែងបាននៅសេចក្តីសុខសេចក្តីចម្រើនណាប្រព្រឹត្តបដិបត្តិខ្លួនឲ្យបានល្អណាចោះដល់លកាយយកឈ្នះខ្លួនឯងនេះវិញវាមានអត្តន័យជ្រាលជ្រៅណាស់ការយកឈ្នះនេះណាណដ្ឋិព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាណដ្ឋិអត្តសមੰងបេមੰងណាពុំមានការឈ្នះអវ័យដល់ប្រសើរស្មើនឹងការឈ្នះខ្លួនឯងទេលើលោកនេះមិនមានការឈ្នះអវ័យប្រសើរស្មើនឹងការឈ្នះខ្លួនឯងទេណដ្ឋិអត្តសមੰងបេមੰងការឈ្នះខ្លួនឯងនេះគឺជាការឈ្នះដល់ប្រសើរឈ្នះអីណាឈ្នះការច្បាំងនរាគាទីកលេសក្នុងខណ្ឌសណ្ដានច្បាំងជាមួយកលេសឈ្នះហ្នឹងគឺឈ្នះកលេសនៅសម្រាប់ខ្ញុំប្រកាសណាថ្មភាពគ្រប់ព្រះអង្គហ្នឹងគឺឈ្នះកលេសប្រឹងច្បាំងជាមួយនឹងកលេសមិនមែនកាប់ចាក់ខ្លួនឯងទេញាតិញោមបងប្អូនស្រាប់ឲ្យតន់តែឈ្នះហ្នឹងកាប់ខ្លួនឯងហ្នឹងវ៉ឈ្នះខ្លួនឯងកាប់ខ្លួនឯងកាប់ដៃកាប់ជើងដូចអ្នកខ្លះហ្នឹងឯងយើងអត់បានពិចារណាពេលខ្លះណាហ្នឹងឯងអ្នកខ្លះធ្វើអត្តឃាតខ្លួនឯង
ដើម្បីឲ្យបានសេចក្តីសុខរួចផុតចាកទុកអ្នកខ្លះទៀតចង់ឲ្យរងាប់កិលេសទៅដេកនៅហាលថ្ងៃអ្នកខ្លះទៀតចង់ជើងពយួរឡើងលើយើងមើលឥណ្ឌាសាសនាផ្សេងៗច្បុកច្បល់គ្នាណែចង់ឲ្យងាប់កិលេសទៅដេកនៅហាលថ្ងៃរួចកិលេសហ្នឹងវាមិនមែននៅក្នុងថ្ងៃហ្នឹងណាអាដាមវានៅក្នុងខ្លួនយើងនេះណាពេលខ្លះទៅដេកលើដេកគោលដែរអីគេឃើញយើងថតសកម្មភាពមកឃើញការជំនឿប្រិតខុសផ្សេងៗដែលយើងអត់បានយល់ឲ្យដល់ណាកិលេសនឹងវានៅនឹងខ្លួនយើងនៅក្នុងខ្លួនយើងនេះដែលយើងបដិបត្តិពណ៌ត្រូវបានល្អអញ្ចឹងគឺការឈ្នះនេះគឺច្បាំងកិលេសរាគីតិកិលេសសម្រាប់បព្វជិតណាសម្រាប់កុហកអញ្ចឹងបានសេចក្តីសុខគឺចៃជា2គេហសិតទៅសុខនិងនេកមៈសុខណាសុខដោយខ្ញុំប្រកាសណាស់ធម្មភាពគ្រប់ព្រះអង្គគឺការសុខពីព្រោះចេញចាកកាមសុខពីបោះញាតញោមពុទ្ធបរិស័ទគឺសុខក្នុងការគ្រប់គ្រងកេហៈគឺផ្ទះណាហើយសុខរបស់ញាតញោមមានអដ្ឋិសុខភោគសុខអនៈសុខជាដើមសុខពីព្រោះមានទ្រព្យសុខពីព្រោះការចាយវាស្រោតសុខពីព្រោះការមិនជាប់មណ្ឌលគេសុខពីព្រោះការងារទាំងឡាយដែលប្រសិជ្ជៈនៅទោសអាហ្នឹងសត្វសុខរបស់ញាតញោមពុទ្ធបរិស័ទដែលយើងត្រូវបដិបត្តិដល់តែសុខរបស់ខ្ញុំប្រកាសណាមធម៌ភាពគ្រប់ព្រះអង្គនេះគឺសុខពីព្រោះការចេញចាកកាមណាមិនជាប់ជំពាក់ច្រើនណាហើយអត់ជាប់ជំពាក់មែនមើលប្រសង់លោកមានប្រពន្ធមានកូនមានស្រីចំការច្បារដំណាំអីណាអត់ទេឲ្យដល់ប្រពន្ធណាសុខណាបងចង់ទៅណាមួយខែពីរខែក៏អត់មានជួបជាប់រឿងប្រពន្ធរឿងកូនដែលញាក់ញាក់ជាប់ដៃជាប់ជើងដែរនឹងវាសក់ឃើញណាយើងមិនជាប់ជាពាក់រឿងអីច្រើនណាអាហ្នឹងគឺឈ្នះឈ្នះកិលេសណាមួយទៀតឈ្នះចិត្តកំណាញ់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីការឈ្នះមច្ឆរិយៈគឺសេចក្តីកំណាញ់ក្នុងខ្លួនណាបុគ្គលខ្លះណាកំណាញ់រដ្ឋបတ်ណាពេលខ្លះបន់ទៀនមិនធ្វើឲ្យរិះគន់អ្នកដតីឲ្យអាមាត់ខ្លួនឯងមិនហ៊ានហូបទៀតជឿទេអាដាមមានបុគ្គលខ្លះខំប្រឹងរកស៊ីលីសាច់រែកពុនមកសន្សំលុយកាក់ប្រាក់កាសបានបន្តិចបន្តួចមកខ្ចប់លុយនឹងដំកវលដំខ្សែកឃើញនំគេសក់ចិត្តដើរលេបទៅមាត់បងណាហើយប្រឹងទៅឯណាញាតញោមហើយបងគាត់គិតថាបានមាសបានពេជ្រនឹងមកក្រើនដល់ពេលស្លាប់ទៅកូនគេដាក់កប៉ាល់ទៅក្រើនទិញនំជែកជៀនអីតាមផ្លូវកន្លែងនឹងអត់មានគីឡូអីទេចម្រើនពរញាតញោមចង់ឥឡូវនេះចង់អីហូបនឹងហើយបងកន្លែងនោះអត់មានទីផ្សារលក់ទេព្រះសម្ដែងថាម៉េចព្រះអង្គសម្ដែងតកោរខេតថនវិជ្ជតិកោរកម្មគឺការរសាកោនៅកន្លែងនឹងអត់មានទេវណ្ណជាតាតិស័យណដ្ឋិពីនិច្ចកម្មកន្លែងនឹងក៏អត់មានហិរញ្ញេនកយាកយ៉ាងអត់មានការលក់ទិញផ្លាស់ប្ដូរដោយប្រាក់សុទ្ធបើណាបើទៅកន្លែងបន់កន្លែងល្អមកមនុស្សនឹងទៀតណាប៉ុន្តែមកមនុស្សយើងប្រឹងរត់ទ្របឥឡូវនេះបើយើងអត់ចាយឥឡូវហ្នឹងគិតតែចាយពេលណាទៀតមិនមែនប្រកាសថាបានមកគ្រប់គ្រងទ្របឥឡូវនឹងទៀតទេណាឥឡូវនេះមកកើតនៅភ្នំពេញស្លាប់ពីភ្នំពេញទៅកើតនៅកំពង់ចាមនោះចោលទ្របនៅភ្នំពេញនេះបាត់ហើយអង្ការនៅភ្នំពេញនេះខំប្រឹងណាស់រោស៊ីលីសៃរែកពុននឹងផងអាសច្ចរិតខ្លះទុច្ចរិតខ្លះលួចឆក់ប្លន់កັບកេងប្រវាញ់អ្នកដតីខ្លះក៏ដល់តែទីបំផុតយើងទៅចោលរបស់ហ្នឹងអាហ្នឹងហើយដែលយើងត្រូវពិចារណាត្រេះរេះគូរស់យ៉ាងម៉េចឲ្យសមប្រកបណាផ្ដល់សេចក្តីសុខដល់ខ្លួនផងនិងអ្នកដតីផងណានៅរស់ឲ្យគេស្រឡាញ់គេអាណិតឲ្យស្លាប់ទៅវិញសុំឲ្យគេនឹករលឹករយើងអញ្ចឹងហើយបានខ្ញុំប្រកាសណាត្បីអត់ក្តីខំប្រឹងណាស់ណាលះបងអ្វីដែលខ្លួនឯងមានញាតញោមប្រគេនតិចតួចមកវិយាវចៈអត់កាន់បច្ច័យមែនប៉ុន្តែវិយាវចៈលោកຕົកដាក់ណាគាត់ຕົកដាក់បាន10000 20000មកជួយធ្វើកម្មវិធីនេះនោះអស់ណាឥឡូវនេះទទួលរាប់រងធ្វើសាលារៀនមួយខ្នងទៀតរដ្ឋតកៅຕົកទៀតអាដាមបងណាហ្នឹងហើយខំប្រឹងឡូវលោកឡានបាត់ហើយញាតញោមបាន20000ណាថាលោកថ្ងៃមុនឡូវលោកដាច់បាន20000គាត់ឡានគេប្រគេនជាង30000លោកបាន20000ទេណាយកផ្សំធ្វើសាលារៀននឹងឲ្យក្មេងឲ្យបានហើយមុនខែវស្សានឹងគ្នាបានចូលរៀនកំសត់តះអ្នកនៅព្រំដែនណាអញ្ចឹងយើងឈ្នះនឹងឈ្នះទី1ឈ្នះកិលេសឈ្នះទី2ឈ្នះចិត្តកំណាញ់របស់យើងនេះណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម័យព្រះព្រះអង្គប្រពន្ធអំពីទុគរគុតព្រាមម៉ាត់ទៀតចុះបោះទុគរគុតព្រាមគាត់កំសត់ពីអ្នកប្រៃប្រពន្ធណាមានតែសពុតមកប៉ុណ្ណាបើថាប្តីចេញទៅក្រៅប្រពន្ធនៅក្នុងផ្ទះពោស្អាតស្អាតវាមានតែមកប៉ុណ្ណាពាក់ពីអ្នកប្រពន្ធណាកណាត់មកបណាត់ហ្នឹងប៉ះពីរនាក់ប្រពន្ធហ្នឹងបើប្តីចេញទៅក្រៅប្រពន្ធត្រូវនៅក្នុងផ្ទះប្រពន្ធអាប្តីនៅផ្ទះប្រពន្ធចេញក្រៅប្តីត្រូវនៅផ្ទះផ្លាស់ដូរគ្នាស្លៀកម្ដងម្នាក់ហើយថ្ងៃមួយចង់ទៅស្ដាប់ធរនេះនិយាយពីប្តីនេះទៅស្ដាប់ធរពងតែស្ដាប់ព្រះអង្គសម្ដែងអំពីសទ្ធានឹងការលះនៅមច្ឆរិយៈគឺសក្តិកំណាញ់ឲ្យទៅជាទៀនទ្របតិចច្រើនណាលះឲ្យទៅជាទៀនស្អាប់ព្រះអង្គសម្ដែងកាត់សក្តិបងពេលវេលាយើងចិត្តដល់ហើយដល់តែពេលព្រះអង្គសម្ដែងទៅមានសទ្ធាជ្រះថ្លាអំពីការបោះចាក់ទៀនពរោះទៅគាត់គិតថាគាត់ចង់លះសពុតមកប្រណាប់នឹងធ្វើជាទៀនប៉ុន្តែគាត់អត់ហ៊ានលះនឹកឃើញតែបើខ្លួនឯងជាប្រុសវាមិនអីទេដើរស្រាតក៏បានដែរប៉ុន្តែប្រពន្ធគ្នាជាស្ត្រីបើលះទៅបានអីណាដល់តែទីបំផុតស្នាប់ទៅកាន់ពរោះទៅគាត់ស្រែកក្នុងជំនុំហ្មងក្រោកឈរឡើងស្រែកតែជ័យយោឈ្នះហើយពរាជានៅក្នុងហ្នឹងគាត់ឮសូរសំឡេងហ្នឹងគាត់សួរមនាលមនុស្សខ្ញុំធ្វើសង្គ្រាមសឹកសង្គ្រាមការពារទឹកដីរាប់ផ្លេចសាខ្ញុំមិនដែលស្រែកជ័យយោតែឈ្នះនៅមុខគេផងអូចុះអ្នកឯងស្រែកឈ្នះអីធ្វើអី
quạt bị chẹt thắt nhom mình men say con cá tôi sừng kềm cái cứ chết chết cầm nang rồi bắt nhom nè sờ rộp rùm ăn tận đây một vành nằm mình bị chẹt đây rương đang ven từ tiệt chẳng nợ ăn tận đây cào cào tiệt nhom bọc cá na tục bọc cá ao bọc ong bọc thiên cá bọc thí nè nhom bọc cá na sầm lực đặc lấy tì mũi chẹt cái lấy tì pí chẹt cầm nang hay nói chẹt chết ở cọ chết khăng cào chia ba nè ở tây ấy khăng cào tục ở đam nâng bọc con chẹt bọc thiên cá bọc thí sầm châu rùm chấm này bọc sải bọc này sầm bàn sao tam bàn say chẹt thang riêng riêng luôn sầm ăn một tận đi sa thô tiền ao bọc con chấm bùa bảy mươi hai phần bảy cái đây nhiệt nhôm bàn สมัยทลาทลายอันติบายเรียบรอบยังไงศกปลวกกามันโยกตกดักคลุนศกปลวกกาบานชนะเลิกลุนไอ้ตั้งสไตล์เจสิกได้ศกให้เย็นโยมยังไงท่องบรรดาที่เอาไว้นะตกนะตกขานั่นคือตกลมบะเวตันเดียกรอมเกลียเต่ายาใครกรอลมบะเนี่ยน่าตื่นดักคลุนเนาะมองไอ้ดำยังไงคือเนี่ยตระกาที่เป็นเนี่ยปัตนาเป็นเนี่ยจองบานที่ปันไตเปียดิคือจะเปียมวยได้เปรตดมเมียประเพณีมิจฉาพระองค์สมได้ยังจริญจริญโหตดอบรมศกจะดาวเมริธาบากานายึงมันชอบจมเปียในขนมสมบัติขนมโลกนี่เบียนปฐกามรือโกกระเลสกามบ่ยึงเลยบองบ้านยึงหนึ่งจินจะตกอ่ะเมริธายึงหนึ่งบ้านในสิกได้ศกอ่ะปันท้ายบ่าสันจียึงในชอบปฏิปโอดหรือก็เบียนกาชอบจมเปียในขนมสมบัติขนมโลกนี้มันเงยดิมันเงยนึงหล่อเตะนั่งไงคือนั่งแต่เมียนตกเชียดราบโดยฉะนั้นให้บ้านที่ประพุทธองค์สมัยท่านเอาเยอะนึงเชียยีมกบโยตกนั่งดักลวนนั่งไงกัดมันถอยนะสำราญตัวใบตะการพัฒนาการตะการไอ้มวยจุ่มนวลก็เยอะกัดมันถอยแต่ตามระดับเพียบแต่ตามเพียบแต่อาจจะเปิดตะบานจอบเชียตมล็อบจอบเชียเอาปะในใส่เชียดำไอ้เลยส่งกรบเชิงโอ้ไอ้ดำซานสมพอโอ้ประเทศนโยกทานสายชิวสอบสายปศาสนาสายชอบสังคมสมเจงปอบางไอ้ดำเจ้ารวมตะเลยประกาศระบายเยอะประตอคณะสมเจงคนบางประเทศตูประสังคมสมนมัสการคนประตนาตรัยจิตีกรบสการะนกปุ่งปูสมการไทยสังคมสมนายพระมหาสังเรียสมได้ประเทศรานุเทระจิตีกรบสการะนกปุ่งปูสมกรบตรงไอ้น้ำลูกจมเตียวออกลูกใส่ไปเชียร์ปวดบอยสัตว์บองปอนประยมต่างอ้อไงนี่บานวลมาจูบนิตีคลำซาปทอนสังคมแต่ดักน้อมดอยปองปะครูเองพลาเชียร์ประเทศยังยึงหลบบานพิเพียซาก็โดยเชียร์ปองบานสำแดงอมปีปะปอนนังสิกได้ซอกได้พระสมาสามปดบานสำแดงตกนองปตรายไปดอกนุเมียนปมบุญประกาปมบุญจุ่มน้อยให้ปรกนี้ทั้งไงนี้คือทายังสำแดงปีจุ่มน้อยจงกร้อยตีปมใบนังตีปมบุญคือเป็นจบยังสำราบได้คนเชียร์มิจฉาพระเทระครูปองก็โดยเจียตรงไอ้ดอมลูกจมเตียวไปเจียปวดรอดปวดบ่อยสัตว์ต่างอ้อได้เมียนกาตามดานสตับนิตีนี่พอให้เจียไอ้เชียบไอ้ยุลให้บานวิจารณ์นะกรุบคอต่างบุญบุญนี่ยังคอตีผมใบสมแดงปรกนี่คือทาปองทากรรมอ้อยโยเสกได้ตกนังหมดด่านของครูนยังเสกได้ตกใบยืนวิจารณ์นะเมื่อเต้าเคยทาบ่อยใจทอเชื้อปรมัตถ์ท้อคือพระอภิธรรมคือเอาเยื่อขมอยกิดเอาปีเมฆได้ปุพระหนอนกบาลสะสู่ดาวพระสมาสามปุตได้สู่ปีได้สู่ปีเมฆสู่เปียไว้เราใช้ไปครูนะยังบอกอังธาการนามีนของวอลยังโดยใช้คือเสกได้ตกให้ถือไม่ปฏิบัติครูนั่งเอาแต่กายสะอาดวิจารสะอาดจิตสะอาดเต้าหนึ่งบานดังบานยุลโอ้โหดอกเดือนนี่เปลี่ยนเฮยไอ้เบอร์ใหญ่ปีสมัยวิ่งโดยเชียร์ไปเชียร์ปลอดยังคลาสเชียร์ไปเซ่ได้เชียร์เอาปกเชียร์มาได้เชียร์ตาเชียร์ใหญ่ระบอกเกนุระบอกโกนบอกเจ้านุคือจงการควอลยากได้ตกโดยซาโกนตกโดยซาทรอปตกโดยซาแก้วกองมีตู้โซดกาได้ใส่จงการนั่งกาโกนเฮยตัวใจทรอปใจตรอบให้ตาโกนนึงก็นึกบ้านสกจมูกนี่เจ๊แต่กึดละโหดกึดตอนอายุเจ็ดสับแปดสับให้ก็นึกแต่กึดละโหดเลยยังคงวอลละ
ยังให้โยทอนั่งทอได้เพื่อสมาสามปุตได้บองบานสมใดนั่งโยตะไปจานาดำใบกัดบนถ้อยนู้สึกได้ได้ยื่นโยสึกได้ตกตกด่านหงจัดนั่งปูทายยังจีสลับบนโดยเต้ยังเมียนได้บทอเราบ่เพื่อสมาสามปุตนั่งให้ได้สำรับจุ่มนุ้ยมาได้ยื่นนั่งอ้อยทูสราลอ้อยสบายจัดคือทาคอมแต่ตูเมียนเพียงมาดาวโกนเจ้ายื่นนั่งอ้อยได้เลือเพลาหล่อเต้าให้โกนเจ้าตัวก็ยังได้กับอ้อยปุ่มมาได้กับอ้อยเยตานั่งกัดไปยืนกอบไปแต่โยลดอจัดกอดพองปวดกอดกัดยืนนะกัดละโหดดอลอ้อหายุชีวิตละโหดดอสลับนี่คือทาเลิกคล้ายๆบองนะเลิกคล้ายๆให้ดอตีผมบุ้นชนะคนไอ้ถ้าเธอไม่อยู่ชนะยืนรอไงนี่ยืนตอนชนะเต้มันทาบองทาช่องกันนะหรือหน้ามวยจุ่มนวลเต้คือทาเนื้อจังคนไอ้โดยทายยืมเหมือนเมียนเครื่องเจาะจมเปะนี่รองไงอ่ะน่ะเมียนบ่อนาวกับฮอนเนี่ยเจาะจมเปะนั่งเตะสมใบเจาะเตะนั่งมีไปเจาะจมเปะนั่งได้ใส่จมกาโก้กับใบหรือก็ต่อสมบัติเต็งเต็งให้ยืมเมียนกี่ไรที่ปะทอยจนนั่งเมียนอะไรกี่ไรเจาะนั่งครัวนั่งคือทายเจ็ดแต่จังบานนี่จังบานนู่ดูชนะฟื้นครัวอ้อยสะอาดอ้อยละอ้ออ้อยชนะคนไอ้นั่งคือทายยืมเหมือนตอนฟื้นบานนี่ปันได้ดอยยืนเคยตื่นสไลด์หรือบอกเพื่อสมาสามปุ่นดอยยืนโยมวิจารณ์นะจีจุ่มนุ้ยสมาได้ต้องยืนกัดบันท้อยบันชาในเชียนดอกกาชเนี่ยยังบันปองสำแดงท่ากาชเนี่ยส่งเครียมกาชเนี่ยมนุษย์ดอกเตยมันแบบสาเต้ปันได้บ่อยชเนี่ยคนไอ้เพื่อคนไอ้นั่งอ่อยสะอาดปองสำแดงท่าสดที่สดที่ไปจัดตังเนียโยอันยังวิเศษแต่เย่สะอาดมันสะอาดเอาเลือกคนยืนนั่งมองอ่ะเมนเอาเลือกนับเสียเนี่ยเอาเลือกคนไอ้นั่งบางคนไอ้มันสะอาดเต้คือทาเน่าแต่เจาะจมเปลือกเน่าแต่มันชนะคนไอ้นี่จังเยทาใครใครวันนั้นหน่อยทาเปลวิเลียตกทวายประเกณฑ์บ่อองเจียประเทียนนำไปรบคลำซาใจจูนประเกณฑ์กรบบ่อองกรบปวดบอยสันเจียประรัตังอ๋อสมอปกุลขนาดสาธุสาธุสาธุอกุลจานชมพูไอ้ดำสันสมพอประเทศในยุคทานสายเชียวประสอบสายประพุทธศาสนาทราบชอบในสังคมในกระทรวงธรรมการศาสนาแอดดัมบานประดอกเกติยุสายทำไมมาดองเตียนในขนมกรรมวิธีระบายเยอะตุ๊กใบถ้าเปรย์เลียยังใครแอดดัมนึกแต่บานจะร่วมในตถาคตเตกูจิตีริจเรียจระทลาบังการหรือก็อาถาช่วยร่วมจำแนกขนมกาเลิกล้างจิตบทศึกษาอ้อยปดบริษัทยืงศึกษาพิจารณาจิมวยหนึ่งจิบันคือการรณรงค์ระบบยืงโดยเจียกาได้ยืงบรรยูตกดักลวนหรือก็การชนะลวนไอจิตดาวแต่งอ่อนนี่คือสแตจิมูลละแฮดน้อมอ้อยยืงบานสิกได้ศอกให้การชนะลวนไอจิตดาวนี้ยืงจิบันอุจนมันเงยหนึ่งเลียมันเงยหนึ่งเพิ่มไม่เอาชนะลวนไอบานนุกคือปีบานาวิเลงแต่พระอริยบุคคลដែលព្រះអង្គមាននៅការសង្រួមមានការគោរពប្រតិបត្តិទៅតាមធម្មានុធម្មបដិបត្តិល្អប្រសើរហើយគួរកប់ហើយនោះទៅលោកបានអស់នៅសេចក្តីទុកទៅលោកបាននៅការឈ្នះនៅខ្លួនឯងបើកាលណាយើងនៅតែជាវត្ថុជននៅតែការឈ្នះនឹងវិលត្រឡប់វិលត្រឡប់ណាវិលត្រឡប់ឈ្នះចាញ់ចាញ់ឈ្នះឈ្នះចាញ់ចាញ់ឈ្នះមិនខុសអីដូចជាអ្នកសិល្បៈលេងរបែងរបាំកីឡាសិល្បៈតោតន្ត្រីសពគបអកាមានការប្រកួតប្រជែងរវាងមនុស្សច្រើនហ្នឹងហើយឬក៏អ្នកដែលសិល្បៈដូចគ្នាអាចជាតិដូចគ្នាឬក៏អាចអន្តរជាតិក៏ដោយម្ដងទៅជាតិនេះម្ដងទៅជាតិនោះអាស្រ័យទៅលាទៅតាមចំណេះចំណាញទេពកុសលការប៉ិនប្រសប់រៀងខ្លួនជាដើមកាកីឡាបាល់ទាត់កីឡាប្រដាល់អីចឹងបងណាម្ដងយើឈ្នះម្ដងគេឈ្នះហ្នឹងហើយជាការប៉ិនហ្នឹងគឺដូចបានមើលឃើញបងប្អូនយើងនឹងហើយអ្នកស្នេហាវិស័យកីឡាលោកបានដឹងហើយណានឹងហើយអ្នកសិល្បៈអីចឹងគឺតែងតែមានការជួងការលើអ្នកនេះថ្ងៃនេះឆ្លាំងពូកែឈ្នះប៉ុន្តែថ្ងៃស្អែកបែរត្រឡប់ចាញ់ទៅវិញអញ្ចឹងសរុបរួមមកវិញការឈ្នះខ្លួនឯងអត្តាហវេចិត្តាំងសៃយ៉ាវការឈ្នះខ្លួនឯងជាការប្រសើរការឈ្នះខ្លួនឯងនៅក្នុងទីនេះមានន័យថាឈ្នះលើលោភៈទោសៈមោហៈនិងអកុសលធម៌ទាំងពួងសូមអនុមោទនី